បាទមកដល់ហើយពេញហួតបឹងស្នោចាចៅបានហើយបងប្អូនអើយថ្មីជ្រើងបងគាត់ម្ចាស់ដើមទិញក្រុមហ៊ុនផ្ទាល់ហ្នឹងហើយមើលទស្សនភាពជុំវិញផ្ទះប្រជុំស្អាតអូខេបងប្អូនមើលសម្រស់ឡានប្រជុំថ្មីហ៎ពុកម៉ែបងប្អូនបងគាត់ម្ចាស់ដើមទី1ទឹកឆ្នាំម៉ាស៊ីនប្រជុំពី VP XLT ម៉ាស៊ីនធំ 3.2 ស្អាតបងជាតិនិយាយទៅ20000គីឡូជាងតិចមែនតើទាំងមិនគួរឲ្យជឿណាក្នុងយើងព្រោះទៅដល់នោះខ្ញុំឲ្យគេសម្អាតដែរទេដល់ពេលអញ្ចឹងយើងមានអីទៅបងបាទតុបតែងហើយមានកាងមានក្លុបហើយអស់ហើយអ្នកក្រោយយកទៅអត់មានត្រូវធ្វើអីទៀតទេមិនស្អាតទេទៅចាក់ទៅសាងប្រើហើយមើលបាតក្រមក្រមស្អាតនេះចេញញញចេញរបូកតែម្ដងមកបាតឡានសាក់ស៊ីស្អាតធម្មជាតិអើយសូមជួយរក្សាជួយប្រាប់តាប្រាប់ថាខ្ញុំស្នេហ៍អូខេប្លុកម៉ាស៊ីនសិនសិនធំ 3.2 នេះថតឲ្យមើលអស់ហ្មងមកបាក់មកនិយាយទៅតម្លៃយកមកសូម្បីតែខ្សែពៀននេះនៅថ្មីទេតែខ្សែពៀនដឹងហេអរគុណច្រើនជម្រាបលាស្ដាយអត់បានជាសិនណាអើឡើងអង្គុយតិចហ្មងចឹងចុងក្រោយចេញញញស្អាតបងក៏ដាក់ស្រោមក្នុងស្អាតស្មាតធីសោពីគ្រាប់បងក៏ទិញពីក្រុមហ៊ុន Ford ផ្ទាល់តែម្ដងយ៉ាត់ភ្លេចមាសហ៎បងណាមាសមកតម្លឹងអីចោលបដោយថាម៉ាស៊ីន 3.2 ដែរនេះគាត់បិទលេងបាយធូបូម៉ាស៊ីនធំ 3.3 សិនធំអូខេស្អាតចាស់ក៏ស្អាតឡានក៏ស្អាតចាស់ក៏សង្ហាបងក៏ដូរយកអេវរ៉េសទៅវិញនេះជាសំណប់របស់សិដ្ឋាមកណាស៊ីនៅតបានប្រើឲ្យបងចេញញញហ្មងណាដាក់ស្រោមសឹកតែស្រោមពេលគាត់មកឃើញចាយវិញគាត់តម្លាក់តម្លៃយើងទៀតដែរអត់ទេអត់ហ៊ានតម្លាក់ទេស្អាតចេញញញហ្មងណា 26000 គីឡូអរគុណបងផ្ដិតមេដៃឲ្យហើយទេសិតទេសិតឲ្យស៊ីថាជាម្ចាស់កម្មសិទ្ធិបន្តហើយហ្នឹងហើយទិញស្រួលលក់ស្រួលអត់ប្រអាប់ទេបងណានិយាយតម្លៃត្រូវមកយកហ្មងបាទអរគុណបង